ការវាយតម្លៃនេះវាមិនផ្អែកទៅលើការពិតជាក់ស្ដែងនៅកម្ពុជាទេកម្ពុជាដេលីមូលហេតុឯបានគេបិទដោយសារមិនបង់ពន្ធអាហ្នឹងក៏អាចត្រង់កន្លែងអត់បង់ពន្ធក៏អត់និយាយទេកាលណានិយាយតែរឿងបិទតែមួយខាងមួយចំហៀងអាហ្នឹងវាច្បាស់ជាពាក់ព័ន្ធនឹងសិទ្ធិសេរីភាពសារព័ត៌មានហើយក៏ប៉ុន្តែត្រង់គាត់និយាយថាអត់បង់ពន្ធគាត់មិននិយាយទេអញ្ចឹងបានគេថាការរៀបរាប់ការវាយតម្លៃរបស់គាត់ហ្នឹងមិនផ្អែកទៅលើយុត្តិធម៌នៅក្នុងការវាយតម្លៃរបស់គាត់នេះគឺគាត់វាយតម្លៃផ្អែកទៅលើនិន្នាការនយោបាយព្រោះជាអាចកម្ពុជាមិនអាចទទួលយកបានទេទោះបីគាត់វាយយកដល់លេខប្រមាណក៏ដោយគឺអត់មានឈឺក្បាលវិលមុខទេគឺយើងនៅតែធ្វើដំណើរទៅមុខទៅតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជាប្រធានក្រុមអ្នកកាសែតកម្ពុជាលោកប៉ែនបណ្ណាយល់ថាការវាយតម្លៃរបស់អង្គការសារព័ត៌មានគ្មានព្រំដែននេះមានភាពត្រឹមត្រូវមួយផ្នែកប៉ុន្តែมันឆ្លុះបញ្ចាំងការពិតទាំងស្រុងអំពីកម្រិតសេរីភាពសារព័ត៌មាននៅកម្ពុជានោះទេសិនគឺយើងពិនិត្យមើលពីជំរឿនអិចយើងឃើញថាវាមានមូលហេតុរបស់វាណានិយាយមែនតើទៅក្នុងនាមយើងជាអ្នកសារព័ត៌មានយើងមិនចង់ឃើញបាតុកម្មរបស់នោះកើតឡើងទេយើងចង់ឲ្យសារព័ត៌មានយើងទាំងអស់នឹងមានហ្នឹងគឺនៅបន្តស្ថានភាពតែហេតុការណ៍ទាំងអស់ហ្នឹងវាជាបទពិសោធន៍មួយសម្រាប់អ្នកសារព័ត៌មានការវាតម្លៃមកពីខាងក្រៅហ្នឹងគេឲ្យតែឃើញអញ្ចឹងគេដឹងថាវាតម្លៃណាអូសារស្ថានភាពសារព័ត៌មានហ្នឹងគឺថាស្រុតចុះហើយនៅស្រុកខ្មែរសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាការវាតម្លៃហ្នឹងវាត្រូវមួយផ្នែកប៉ុន្តែវាអត់ឆ្លុះបញ្ចាំងសម្រាប់ប្រទេសកម្ពុជាបានទេដោយសារតែគាត់អត់បានសិក្សាស៊ីជម្រៅអំពីហេតុការណ៍មួយមួយបើតាមរបាយការណ៍បើធៀបជាមួយប្រទេសនៅក្នុងតំបន់កម្ពុជាមានសេរីភាពសារព័ត៌មានល្អប្រសើរជាងប្រទេសម៉ាឡេស៊ីសិង្ហបុរីនិងប្រ៊ុយណេនិងប្រទេសប្រកាន់របបកុម្មុយនីស្ត3ទៀតគឺចិនឡាវនិងវៀតណាមប៉ុន្តែកម្ពុជាក៏ទទួលបានចំណាត់ថ្នាក់អន់ជាងប្រទេសផ្សេងទៀតនៅក្នុងតំបន់ដូចជាថៃមីយ៉ាន់ម៉ាហ្វីលីពីននិងឥណ្ឌូនេស៊ីកាលពីឆ្នាំ2017អ្នករាយការណ៍គ្មានព្រំដែនបានចាត់ថ្នាក់សេរីភាពសារព័ត៌មាននៅកម្ពុជាថាកាន់តែអាក្រក់ទៅដោយថាកម្ពុជាជាប់នៅចំណាត់ថ្នាក់ទី132នៅក្នុងចំណោមប្រទេស180នៅលើពិភពលោកពីចំណាត់ថ្នាក់128កាលពីឆ្នាំ2016ប្រិមត្តទូរទស្សនកិច្ចជនព័ត៌មានជាតិជាបន្តយើងផ្ដោតទៅលើបញ្ហារបស់ឆ្នោតកាលពីពេលថ្មីៗនេះគណៈបកមួយបានបង្ហោះវីដេអូលើ Facebook រិះគន់លើអាជ្ញាធររដ្ឋដោយថាមានការរើសអើងនៅពេលពួកគេទៅសុំបំពេញបែបបទចោះឈ្មោះបេក្ខជនចូលឈ្មោះរបស់ឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018នេះពាក់ព័ន្ធបញ្ហានេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាទៅមន្ត្រីថ្នាក់ក្រោមឲ្យបង្កលក្ខណៈងាយស្រួលដល់អ្នកចោះឈ្មោះបេក្ខជនចូលឈ្មោះរបស់ឆ្នោតឲ្យបានល្អនិងស្របតាមច្បាប់ប៉ុន្តែអ្នកខ្លាំមើលការបោះឆ្នោតផ្ដាល់ជាអនុសាសន៍ថាដើម្បីឲ្យការងារនេះទទួលបានផលវិជ្ជមានរដ្ឋាភិបាលត្រូវពង្រឹងបន្ថែមនៅយន្តការតាមដានមន្ត្រីថ្នាក់ក្រោមទាំងនោះលោកណាតសុភាពរាយការណ៍លម្អិតក្រសួងមហាផ្ទៃបានបញ្ជាទៅមន្ត្រីក្រោមអាវាតរបស់ខ្លួនឲ្យបង្កលក្ខណៈងាយស្រួលដល់ការចុះបញ្ជីគណៈបកនយោបាយនិងបេក្ខជនឈរឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតថ្នាក់ជាតិនៅខែកក្កដាខាងមុខនេះដែលបញ្ជានេះកើតឡើងក្រោយពីរងការរិះគន់ពីសំណាក់មេដឹកនាំគណបកយុវជនកម្ពុជាទៅលើឧបសគ្គនានាក្នុងការចូលរួមប្រកួតប្រជែងប្រធានគណបកយុវជនកម្ពុជាលោកពេជ្រស្រស់បានព្រមានការពីថ្ងៃអង្គារកន្លងមកនេះថានឹងមិនចូលរួមក្នុងការចោះឈ្មោះបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រខាងមុខដោយថាអាជ្ញាធរមូលដ្ឋានបានធ្វើទុកបុកម្នេញទៅលើភ្នាក់ងារគណបករបស់លោកបន្ទាប់ពីប្រតិកម្មបែបនេះក្រសួងមហាផ្ទៃបានចេញលិខិតមួយកាលពីម្សិលមិញដោយបញ្ជាទៅអភិបាលរាជធានីខេត្តទាំងអស់ឲ្យណែនាំដល់អាជ្ញាធរឃុំសង្កាត់ឲ្យជួយសម្របសម្រួលនិងបង្កលក្ខណៈងាយស្រួលក្នុងការចេញលិខិតបញ្ជាក់ផ្សេងៗជូនបេក្ខជនឈរឈ្មោះបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្ររបស់គណៈបកនយោបាយនិងបេក្ខជនឈរឈ្មោះបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ក្នុងឆ្នាំនេះស្របតាមច្បាប់ស្ដីពីការបោះឆ្នោតប័ណ្ណបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាប្រធានគណៈបកយុវជនកម្ពុជាលោកពេជ្រស្រស់បានប្រាប់ VOD តាមទូរសាពនៅថ្ងៃនេះថានេះជាសារវិជ្ជមានមួយបន្ទាប់ពីលោកថ្លែងរិះគន់ចំពោះឧបសគ្គនានាដែលបង្កឡើងដោយមេឃុំចៅសង្កាត់នេះពេលថ្មីៗនេះដោយលោកថាអាញាធរតាមមូលដ្ឋានបានបើកផ្លូវសម្រាប់គណៈបករបស់លោកហើយThank you.
ទោះជាយ៉ាងណាលោកពេជ្រស្រស់មិនបានបញ្ជាក់លម្អិតថាតើគណៈបករបស់លោកត្រូវបានអាជ្ញាធរមូលដ្ឋានរៀបរៀងប៉ុន្មានលើករួចមកហើយនោះទេនៅក្នុងរយៈពេលប៉ុន្មានខែមកនេះអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនបានឯកដឹងថាគណៈបករបស់លោកក៏ជួបប្រទះបញ្ហាលំបាកនានានៅតាមមូលដ្ឋានផងដែរដូចជាការរៀបរៀងពីសំណាក់អាជ្ញាធរមូលដ្ឋានមិនឲ្យលើកស្លាកសញ្ញាហើយស្លាកសញ្ញានៅតាមមូលដ្ឋានខ្លះត្រូវបានកាប់បំផ្លាញចោលអ្នកនាំពាក្យរូបនេះបានចាត់ទុកបញ្ជារបស់ក្រសួងហាផ្ទៃថាជាការដាស់តឿនដល់មេឃុំចៅសង្កាត់នៅតាមមូលដ្ឋានកុំឲ្យបង្កបញ្ហាលំបាកសម្រាប់គណៈបកនយោបាយតទៅទៀតមន្ត្រីជាន់ខ្ពស់នៃកម្មវិធីផ្នែកអង្កេតរបស់អង្គការ Confrel លោកកនសវាងផ្ដល់ជាអនុសាសន៍ថារដ្ឋាភិបាលត្រូវប្រើយន្តការតាមដាននិងត្រួតពិនិត្យបន្ថែមទៀតទៅលើអាជ្ញាធរពាក់ព័ន្ធដោយថាទើបអាចដោះស្រាយបញ្ហានេះប្រកបដោយប្រសិទ្ធភាពការចុះបញ្ជីគណៈបកនយោបាយនិងបេក្ខជនឈរឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នេះត្រូវបានកំណត់ធ្វើឡើងចាប់ពីថ្ងៃទី30ខែមេសារហូតដល់ថ្ងៃទី14ខែឧសភាខាងមុខគណៈដែលការបោះឆ្នោតថ្នាក់ជាតិនៃខែកក្កដាខាងមុខនេះកំពុងស្ថិតនៅក្នុងស្ថានភាពចម្រូងចម្រាសចំពេលដែលគណៈបកសង្គ្រោះជាតិដែលជាគូប្រជែងដ៏ធំមួយគត់ជាមួយគណៈបកប្រជាជនកម្ពុជានោះនៅតែមិនត្រូវបានអនុញ្ញាតឲ្យចូលរួមប្រកួតប្រជែងនោះឡើយបន្ទាប់ពីត្រូវបានតុលាការកំពូលសម្រេចរំលាយចោលកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំមុនលោកអ្នកនាងកំពុងទស្សនាកម្មវិធីព័ត៌មានទូរទស្សន៍អនឡាញ VOD ព័ត៌មានជាតិជាបន្តយើងផ្ដោតទៅលើចំណូលពន្ធនៅត្រីមាសទី1ឆ្នាំនេះរបាយការណ៍អគ្គនាយកដ្ឋានពន្ធកម្ពុជាបានឲ្យដឹងថាចំណូលពន្ធអាករគ្រប់ប្រភេទបានកើនឡើង 40% នៅត្រីមាសទី1ឆ្នាំនេះដែលជាតួលេខកើនខ្ពស់លើសពីការរំពឹងទុករបស់រដ្ឋាភិបាលទៅទៀតក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនកាលពីថ្ងៃម្សិលមិញនេះអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានរៀបរាប់ថាស្ថាប័ននេះប្រមូលពន្ធអាករគ្រប់ប្រភេទបានចំនួនប្រមាណជាង761,000,000ដុល្លារនៅចន្លោះខែមករាដល់ខែមីនាកន្លងមកនេះដោយបានកើនឡើងលើសពីការរំពឹងទុករបស់រដ្ឋាភិបាលដល់ទៅ 39.6% ឯណោះអគ្គនាយកដ្ឋានពន្ធដារឲ្យដឹងបន្ថែមថាចំនួនពន្ធអាករដែលប្រមូលបានតាមរយៈប្រព័ន្ធគ្រប់គ្រងទិន្នន័យអនឡាញមានទំហំដល់ទៅជាង446,000,000ដុល្លារខណៈដែលការប្រមូលពន្ធអាករតាមរយៈការបំពេញទម្រង់បែបបទមានទំហំជាង224,000,000ដុល្លារស្ថាប័នដដែលនេះបានរៀបរាប់បន្តថាចំនួនពន្ធអាករនៅកម្រិតជាតិប្រមូលបានចំនួនជាង198,000,000ដុល្លារស្របពេលដែលចំនួនពន្ធអាករប្រមូលបានពីថ្នាក់ក្រោមជាតិមានទំហំជិត26,000,000ដុល្លារតាមរបាយការណ៍អគ្គនាយកដ្ឋានពន្ធដារដដែលចំនួនពន្ធអាករគ្រប់ប្រភេទបានកើនឡើងពីចំនួនជាង694,000,000ដុល្លារនៅត្រីមាសទី1ឆ្នាំ2017មកដល់ចំនួនជាង761,000,000ដុល្លារនៅត្រីមាសទី1ក្នុងឆ្នាំនេះឬកំណើនប្រហែល 9.6% រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកអូនពាន់មនីរតត្រូវបានស្រង់សម្ដីនៅក្នុងសេចក្តីប្រកាសព័ត៌មាននេះថាតួលេខចំនួនពន្ធអាករគ្រប់ប្រភេទបានកើនឡើងលើសពីការរំពឹងទុករបស់រដ្ឋាភិបាលនិងបានកើនឡើងជាប់គ្នាក្នុងរយៈពេល6ឆ្នាំចុងក្រោយនេះតួលេខរបស់អគ្គនាយកដ្ឋានពន្ធដារកាលពីខែធ្នូឆ្នាំមុនបានឲ្យដឹងថាចំនួនពន្ធអាករគ្រប់ប្រភេទបានកើនឡើងដល់ចំនួនជាង1,638,000,000ដុល្លារកាលពីឆ្នាំមុនឬកើនឡើងលើសពីការរំពឹងទុកដល់ទៅ 113% និងកើនឡើងដល់ទៅជិត 28% បើធៀបនឹងតួលេខឆ្នាំ2016កន្លងមកសូមស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD ដ
ើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសម្លេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070 221 132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបတ်យុការលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំរួចចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសម្លេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD សូមទូរស័ព្ទមកកាន់060 412 999បាទលោកនាងសម្រាប់ព័ត៌មានជាតិចុងក្រោយផ្ដោតទៅលើវិស័យអប់រំសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យស្នើសុំឲ្យមានជំនួបរវាងសមាគមនេះជាមួយរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាដើម្បីស្វែងរកដំណោះស្រាយចំពោះការលុបឈ្មោះបុគ្គលិកអប់រំចេញពីក្របខ័ណ្ឌក្រសួងនេះយោងតាមលិខិតរបស់សមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យចេញនៅថ្ងៃពុធទី25ខែមេសាដាក់ជូនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជុនណារ៉ុនបានបញ្ជាក់ថាថ្នាក់ដឹកនាំរបស់សមាគម3នាក់និងបុគ្គលិកអប់រំដែលត្រូវបានលុបឈ្មោះ6នាក់ស្នើសុំជួបជាមួយនឹងលោកហងជួនអរុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានៅថ្ងៃទី2ខែឧសភាឆ្នាំ2018នេះលិខិតរដ្ឋបានបញ្ជាក់ថាសមាគមក្រុងនឹងស្វែងរកការបញ្ជូនបន្ថែមទៀតពីក្រសួងអប់រំជុំវិញការលុបឈ្មោះនេះដោយសមាគមនេះអះអាងថាការបញ្ជូនរបស់ក្រសួងអប់រំតាមរយៈសារព័ត៌មានគឺខុសពីការយល់ឃើញរបស់សមាគមទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលោករងឈុនបកស្រាយថាគ្រូបង្រៀនក្នុងក្របខ័ណ្ឌចំនួន13នាក់ដែលបង្រៀននៅកម្រិតនិងខេត្តផ្សេងៗគ្នាត្រូវបានក្រសួងលុបឈ្មោះចេញដោយមិនបានប្រាប់ពីហេតុផលច្បាស់លាស់លោកបញ្យល់ថាបើតាមនីតិវិធីមុននឹងលុបឈ្មោះបុគ្គលិកក្រោមអាវ៉ាណាមួយក្រសួងត្រូវតែកោះហៅបុគ្គលិកទាំងនោះទៅសាកសួរថាចង់បន្តការងារឬបោះបង់ការងារចោលជាមុនសិនវាឌីព្យាយាមតាក់ទងទៅរដ្ឋមន្ត្រីក្រសួងអប់រំលោកហងជួនណារ៉ុនព្រមទាំងអ្នកនាំពាក្យក្រសួងអប់រំលោករស់សាលៀនផងដែរតែពុំមានការឆ្លើយតបបើតាមលោករងឈុនអ្នកដែលត្រូវបានលុបឈ្មោះទាំង13នាក់ព្រមទាំងរូបលោកផងដែរធ្លាប់ជាសមាជិកគណៈកម្មការជាតិរៀបចំការបោះឆ្នោតក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាឃុំសង្កាត់មកពីគណៈបកសង្គ្រោះជាតិបើលោកនាងព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិយើងមានបទយកការមួយស្ដីអំពីមនុស្សចាស់ជ្រើសយកការហាត់ប្រាណដើម្បីបានអាយុវែងខណៈបារម្ភពីបន្លាយគីមីលោកពៅមេតាជម្រាបជូនព័ត៌មានអន្តរជាតិសម្រាប់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅពេលនេះផ្ដោតសំខាន់ទៅលើមេដឹកនាំចិននិងរុស្ស៊ីកំពុងតែរៀបចំជួបលោកគីមចុងអ៊ុននៅពេលឆាប់ៗខាងមុខនេះតាមគម្រោងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុននឹងជួបជាមួយមេដឹកនាំកូរ៉េខាងត្បូងលោកមូនជេអ៊ីននៅថ្ងៃសៅរ៍ទី27ខែមេសានៅចុងសប្តាហ៍នេះហើយនឹងជួបជាមួយមេដឹកនាំសហរដ្ឋអាមេរិកលោកដូណាល់ត្រាំនៅដើមខែមិថុនាខាងមុខគោលបំណងនៃការជួបនេះគឺជាការដោះស្រាយបញ្ហានយោបាយដើម្បីរក្សាសន្តិសុខសន្តិភាពនៅក្នុងតំបន់ហើយកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកចង់ឲ្យកូរ៉េខាងជើងរំលាយចោលកម្មវិធីអាវុធនុយក្លេអ៊ែរទន្ទឹមទៅនឹងការកំណត់ថ្ងៃជួបមេដឹកនាំសហរដ្ឋអាមេរិកនិងមេដឹកនាំកូរ៉េខាងត្បូងកាន់តែខិតជិតចូលមកដល់នោះមេដឹកនាំចិននិងមេដឹកនាំរុស្ស៊ីដែលមិនបានត្រៀមទុកជាមុនក៏បញ្ជាក់ថាពួកគេនឹងជួបជាមួយមេដឹកនាំកូរ៉េខាងជើងនៅពេលឆាប់ៗខាងមុខនេះដែរមន្ត្រីជាន់ខ្ពស់របស់ចិនថ្លែងប្រាប់ CNN ថាលោកស៊ីជីនពីងប្រធានាធិបតីរបស់ចិននឹងធ្វើដំណើរទៅកាន់ទីក្រុងជុងយ៉ាងនៅពេលឆាប់ៗខាងមុខនេះទោះយ៉ាងណាមន្ត្រីនោះនៅមិនទាន់បានបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់លោកស៊ីនឹងចាប់ផ្ដើមនៅថ្ងៃណាហើយមានចំណុចសំខាន់សំខាន់អ្វីខ្លះនឹងយកទៅពិភាក្សានោះទេបច្ចុប្បន្ននេះចិនគឺជាសម្ព័ន្ធមិត្តតែមួយគត់របស់កូរ៉េខាងជើងឬអាចថាកូរ៉េខាងជើងកំពុងតែត្រូវការចិនជួយដើម្បីទប់ទល់សម្ពាធពីសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់អាមេរិកកាលពីថ្ងៃទី26ខែកុម្ភៈលោកគីមចុងអ៊ុននិងភរិយាបានធ្វើដំណើរទៅកាន់ទីក្រុងប៉េកាំងដែលមានលក្ខណៈបិទបាំងប៉ុន្តែក្រោយមកបានប្រកាសជាសាធារណៈមានការវិភាគជាច្រើនលើកឡើងថាដំណើរទស្សនកិច្ចដែលធ្វើឡើងហើយនិងដំណើរទស្សនកិច្ចដែលគ្រោងធ្វើនៅពេលឆាប់ៗខាងមុខ
រវាងមេដឹកនាំចិននិងមេដឹកនាំកូរ៉េខាងជើងគឺគ្មានអ្វីក្រៅពីរៀបចំផែនការទប់ទល់ជាមួយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តផ្សេងទៀតដែលកំពុងរៀបចំឲ្យមានការរំលាយកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងនោះទេចំណែកប្រទេសរុស្ស៊ីដែលមានព្រំដែនជាប់ជាមួយកូរ៉េខាងជើងហើយការទំនាក់ទំនងរវាងប្រទេសទាំងពីរធ្លាក់ចុះជាច្រើនឆ្នាំមកនេះក៏ស្ទុះស្ទារទៅរកការជួបជាមួយកូរ៉េខាងជើងផងដែររដ្ឋមន្ត្រីការបរទេសរបស់រុស្ស៊ីលោកសឺគើឡារ៉ូបានថ្លែងថាលោកបានទទួលលិខិតរបស់កូរ៉េខាងជើងរួចហើយកាលពីសប្តាហ៍មុនដែលអញ្ជើញលោកទៅបំពេញទស្សនកិច្ចនៅកាន់ទីក្រុងជុងយ៉ាងប៉ុន្តែនៅមិនទាន់កំណត់ថ្ងៃជាក់លាក់នៅឡើយទេរដ្ឋមន្ត្រីការបរទេសរបស់រុស្ស៊ីថ្លែងថាក្នុងដំណើរទស្សនកិច្ចគឺជាផ្នែកមួយដែលអាចបើកផ្លូវឲ្យលោកវ្លាឌីមៀរពូទីនជួបជាមួយមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនដើម្បីជជែកកិច្ចការសំខាន់ៗនៅពេលខាងមុខនេះបើពិនិត្យមើលផលប្រយោជន៍សេដ្ឋកិច្ចរបស់ចិននិងរុស្ស៊ីគឺជាយក្សធំនៅអាស៊ីទាំងពីរនេះទទួលបានពីកូរ៉េខាងជើងគឺតិចតួចណាស់ប៉ុន្តែបើនិយាយពីផលប្រយោជន៍នយោបាយនិងការពង្រឹងសន្តិសុខសម្រាប់ធ្នាប់វិញកូរ៉េខាងជើងហាក់មានផលប្រយោជន៍ជាខ្លាំងសម្រាប់ប្រទេសទាំងពីរបច្ចុប្បន្នទាំងចិននិងរុស្ស៊ីហាក់កំពុងតែមានការរត់ប្រណាំងផ្នែកសេដ្ឋកិច្ចនិងផ្នែកអាវុធជាមួយសហរដ្ឋអាមេរិកដោយកូរ៉េខាងជើងជាប្រទេសមួយដែលគេស្គាល់ថាមានផ្ទៃដីតូចតែហ៊ានប្រមានបាញ់ប្រហារអាវុធនុយក្លេអ៊ែរទៅកាន់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់អាមេរិកគឺប្រទេសកូរ៉េខាងត្បូងនិងប្រទេសជប៉ុនក្នុងស្ថានភាពពេលដែលកូរ៉េខាងជើងកំពុងតែទទួលរងទណ្ឌកម្មសេដ្ឋកិច្ចនិងសម្ពាធឲ្យរំលាយចោលកម្មវិធីអាវុធនុយក្លេអ៊ែរចិននិងរុស្ស៊ីកំពុងតែជិញមុខការពារនិងសម្របសម្រួលរកផ្លូវកណ្ដាលណាមួយដើម្បីកុំឲ្យកូរ៉េខាងជើងខាត់បងច្រើនពេកលោកអ្នកនាងមនុស្សវ័យចំណាស់មួយចំនួននៅក្នុងរាជធានីភ្នំពេញបានជ្រើសរើសការហាត់ប្រាណជារៀងរាល់ថ្ងៃដើម្បីសុខភាពនិងឲ្យអាយុវែងជាងមុនខណៈបច្ចុប្បន្នប្រជាពលរដ្ឋកម្ពុជាខ្លះរស់មិនដល់អាយុ65ឆ្នាំទេហើយស្លាប់ដោយសារជំងឺវិជ្ជាបណ្ឌិតឯកទេសជំងឺទូទៅនៅរាជធានីភ្នំពេញចាត់ទុកការជ្រើសរើសការហាត់ប្រាណរាល់ថ្ងៃរបស់ប្រជាពលរដ្ឋដើម្បីសុខភាពនិងឲ្យអាយុវែងនេះថាជារឿងល្អកញ្ញាខាន់លក្ខណារៀបរៀងបទយកការជូនចំណីអាហាររាល់ថ្ងៃញ៉ាំទៅវាសិទ្ធិជាតិគីមីតែយើងហាត់ប្រាណទៅវាចេញជាតិពុលជាតិអីទៅវាស្រួលខ្លួនដែលវាកាត់បន្ថយហើយសុខភាពយើងល្អឡើងជាភាសាជាងមុនបានទាំងអស់ក៏បានកំពុងដើរហាត់ប្រាណក្បែរស្ពានស្ទឹងមានជ័យនៅម៉ោង5ល្ងាចអ្នកស្រីកិច្ចលឹមអាយុ51ឆ្នាំរៀបរាប់ថាអ្នកស្រីនិងស្ត្រីវ័យស្របាគ្នាជាច្រើនទៀតបានចំណាយពេលហាត់ប្រាណជារៀងរាល់ថ្ងៃនៅពេលវេលាស្មើនេះជាមួយនឹងការយល់ឃើញថាការហាត់ប្រាណជួយឲ្យសុខភាពគាត់រឹងមាំនិងជៀសផុតពីជំងឺថ្កាត់ផ្សេងៗស្ត្រីរូបនេះនិយាយថាការដែលគាត់មិនទាន់ហាត់ប្រាណពេលក្រោកពីគេងម្ដងម្ដងរាងកាយគាត់ស្ពឹកស្រពន់ឈឺដៃជើងហើយឧស្សាហ៍ឈឺប៉ុន្តែក្រោយពីគាត់បានហាត់ប្រាណជាប់លាប់មកគឺលែងឈឺដូចពីមុនទៀតហើយនឹងថាកត្តាទាំងនេះជំរុញឲ្យគាត់ហាត់ប្រាណរហូតមកដល់ពេលនេះអ្នកស្រីសម្ដែងក្តីបារម្ភទៀតថាមនុស្សសម័យឥឡូវរស់មិនដល់អាយុ60ឆ្នាំផងក៏ស្លាប់ទៅហើយគឺខុសគ្នាពីមនុស្សសម័យមុនដែលអាចរស់បានដល់អាយុចន្លោះពី70ទៅ80ឆ្នាំឯណោះចំណីអាហាររាល់ថ្ងៃញ៉ាំទៅវាសិទ្ធិជាតិគីមីតែយើងហាត់ប្រាណទៅវាចេញជាតិពុលជាតិអីទៅវាស្រួលខ្លួនដែលវាកាត់បន្ថយឲ្យសុខភាពយើងល្អឡើងជាភាសាជាងមុនបានទាំងអស់ក៏បានពាក់កណ្ដាលអីដែរសុខភាពវាស្រួលកំពុងហាត់ប្រាណជាមួយមិត្តភ័ក្ដិវ័យស្របាគ្នា2នាក់ទៀតនៅម្ដុំមាត់ទន្លេជិតវត្តឧណាឡោមនៅម៉ោង5ល្ងាចកញ្ញារដ្ឋាវរីអាយុ28ឆ្នាំរៀបរាប់ថាមូលហេតុដែលគាត់ហាត់ប្រាណគឺដើម្បីកុំឲ្យឡើងជាតិអាស៊ីតរាងកាយមាំមួនស្វាហាប់និងបញ្ចេញជាតិពុលនៅក្នុងខ្លួនខណៈកញ្ញានិយាយថាចំណីអាហារបច្ចុប្បន្នសម្បូរទៅដោយជាតិគីមីច្រើននាំឲ្យកើតជំងឺទឹកនោមផ្អែមនិងធ្វើឲ្យឡើងជាតិអាស៊ីតជាដើមដើរបណ្ដារៀបរាប់បណ្ដានារីសម្បូរស្រអែមរូបនេះរៀបរាប់បន្តថាមនុស្សបច្ចុប្បន្នអាយុមិនសូវវែងនោះទេពលគឺវ័យតែ60ទៅ65ឆ្នាំក៏ស្លាប់ហើយដោយកញ្ញាបន្ទោសលើរដ្ឋាភិបាលដែលមិនបានជួយទប់ស្កាត់ការនាំចូលបន្លែគីមីយ៉ាងគំហុកជាពិសេសបន្លែត្រីសាច់និងផ្លែឈើដែលនាំចូលពីប្រទេសវៀតណាមព្រោះថាបើសិនជាយើងមានសុខភាពល្អអាយុយើងក៏តាមនឹងដែរខ្ញុំគិតថាសុខគេអាយុច្រើនជាងដូច
ដូចអើយជនជាតិអីខ្ញុំឃើញគេអាយុ8 9គេនៅដើរឡើង7គេដើរផឹកដើរផឹកបៀរនៅតាមហាងអីគេអាចផឹកបៀរអង្គុយលេងសប្បាយរបស់គេធម្មតាចាហើយបើយើងគាត់ឈឺដេកនៅកន្ទេលខ្លះទៅគាត់អើយមានសុខភាពមិនសូវមាំមួនព្រួយបារម្ភតបងសូមឲ្យតាការទៅផ្សារទិញហូបហ្នឹងក៏រឿងភ័យដែរមិនមានដូចថ្ងៃមុនអីទិញចំចឹងអីមិនចង់ហូបទេចង់ឲ្យរដ្ឋាភិបាលយើងគិតគូរដល់ប្រជាជនឲ្យគាត់នឹងជួយ control ដល់ខាងដែលគេយកអាហូបម្ហូបអាហារហ្នឹងចូលក្នុងប្រទេសយើងហ្នឹងឲ្យគាត់ឆែកឲ្យគាត់ផលិតឲ្យច្បាស់លាស់ឲ្យបើអញ្ចឹងឯងបើថាអាចធ្វើបានទប់ស្កាត់ពីខាងក្រៅវិញស្ត្រីម្នាក់ទៀតដែលកំពុងជជែកគ្នាលេងជាមួយមិត្តភ័ក្តិអ្នកស្រីច័ន្ទធឿនអាយុ50ឆ្នាំនិយាយថាការហាត់ប្រាណបានជួយឲ្យគាត់លែងឈឺសរសៃសន្លាក់ដៃជើងមិនស្ពឹកស្រពន់រាងកាយនិងសម្រានបានលក់ស្រួលជាងមុនអ្នកស្រីក៏សង្ឃឹមផងដែរថាការហាត់ប្រាណអាចជួយឲ្យគាត់អាយុវែងមិនខុសអ្នកពីមុនទេស្ត្រីរូបនេះក៏បារម្ភការនាំចូលបន្លែនិងជំងឺកាចសាហាវផ្សេងផ្សេងទៀតថាអាចធ្វើឲ្យមនុស្សកាន់តែអាយុខ្លីយកជាតិគីមីមកកណោនឹងចាស់ពីដើមគាត់ដែរហូបជាតិគីមីណាគាត់ដាំតែរបស់គាត់ពិតនឹងទូបដល់ឥឡូវតាំងពីក្មេងយាយចំតាំងពីក្មេងចេះញ៉ាំអីនឹងគឺដឹងតែមានហើយក្មេងសម័យឥឡូវតាអាយុ30 40មិនទាន់ទេអាខ្លះនឹងឈឺនេះអាខ្លះឈឺនោះខ្លះទៅជាមានអាមេរោគក្នុងខ្លួនពេញខ្លួនអស់ហើយមានអីត្រូវបានអាយុវែងនឹងគាត់ចាស់ពីដើមនោះរបាយការណ៍នាយកដ្ឋានសុខភាពមនុស្សចាស់នៃក្រសួងសង្គមគិច្ចអតីតយុតិជននិងយុវនីតិសម្បទាបង្ហាញថាមនុស្សវ័យចំណាស់អាយុចាប់ពី60ឆ្នាំនៅក្នុងឆ្នាំ2013មាន 8% ឬស្មើនឹង1,240,000នាក់នៃប្រជាជន15លាននាក់រដ្ឋាភិបាលបានព្យាករថានៅឆ្នាំ2030តួលេខមនុស្សចាស់នឹងកើនឡើងដល់2,000,000ឬស្មើនឹង 11% នៃប្រជាជនសរុប18លាននាក់ប៉ុន្តែបើតាមរបាយការណ៍អង្គការសុខភាពពិភពលោកនៅឆ្នាំ2015បុរសជនជាតិកម្ពុជាមានសង្ឃឹមរស់ជាមធ្យម67ឆ្នាំចំណែកស្ត្រីវិញអាចរស់បានដល់71ឆ្នាំក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឲ្យដឹងកាលពីថ្ងៃទី27ខែកញ្ញាឆ្នាំ2017ថាកម្ពុជាបានចំណាយថវិកាជាង200លានដុល្លារសម្រាប់នាំចូលបន្លែពីបរទេសដើម្បីយកមកផ្គត់ផ្គង់តម្រូវការក្នុងស្រុកដោយបន្លែភាគច្រើននាំចូលពីប្រទេសវៀតណាមពាក់ព័ន្ធនឹងបន្លែនេះដែរកាលពីខែតុលាឆ្នាំ2017លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្ដីបន្ទោសលើពលរដ្ឋចំពោះការប្រើប្រាស់បន្លែមានសារធាតុគីមីប៉ុន្តែលោកបអយពលរដ្ឋកុំបន្ទោសលើរដ្ឋាភិបាលចំពោះការនាំចូលបន្លែផ្ទុកដោយសារធាតុគីមីអង្គការសុខភាពពិភពលោកបានលើកឡើងនៅក្នុងរបាយការណ៍សុវត្ថិភាពចំណីអាហារថាចំណីអាហារផ្ទុកទៅដោយសារធាតុពុលប្រកបដោយគ្រោះថ្នាក់ដូចជាមេរោគបាក់តេរីប៉ារ៉ាស៊ីតឬសារធាតុគីមីបង្កនូវជំងឺជាង200ប្រភេទរាប់ចាប់តាំងពីរាករូសដល់ជំងឺមហារីករបាយការណ៍អង្គការសុខភាពពិភពលោកកាលពីឆ្នាំ2015បានឲ្យដឹងទៀតថាប្រជាជនប្រហែលជា600លាននាក់ឬក្នុងចំណោម10នាក់នៅលើពិភពលោកបានធ្លាក់ខ្លួនឈឺបន្ទាប់ពីបរិភោគអាហារផ្ទុកដោយសារធាតុពុលវិជ្ជបណ្ឌិតឯកទេសជំងឺទូទៅនៅរាជធានីភ្នំពេញលោកដងចន្ទឌីមានប្រសាសន៍ថាការហាត់ប្រាណរាល់ថ្ងៃដល់អត្ថប្រយោជន៍ជាច្រើនសម្រាប់សុខភាពជាពិសេសជួយកាត់បន្ថយការឈឺសន្លាក់ជំងឺបេះដូងលើសឈាមទឹកនោមផ្អែមនិងការឡើងជាតិអាស៊ីតលោកបន្តថាការកើតជំងឺទាំងអស់នេះដោយសារពលរដ្ឋខ្វះការយល់ដឹងពីការថែទាំសុខភាពខណៈបច្ចុប្បន្នបន្លែត្រីសាច់មួយចំនួនមានផ្ទុកសារធាតុគីមីបន្លែខ្លះមួយចំនួនក៏ប្រើសារធាតុគីមីបាញ់ថ្នាំបាញ់អីចឹងទៅក៏មានថ្នាំខ្លះដើម្បីឲ្យវាមានការលូតលាស់លឿនបច្ចេកទេសរបស់គេអាសារធាតុអន់ហ្នឹងនៅពេលដែលកាត់យកមកលក់ហ្នឹងវាមិនតាន់អស់នៅសារធាតុដែរបាត់បង់សារធាតុគីមីហ្នឹងផងគាត់កាត់យកមកលក់ជ្រូកមាន់ទាគាត់ចិញ្ចឹមកសិកម្មគាត់ឲ្យចំណីអាហារព្រោះថ្នាំមិនតាន់ជ្រាបអស់ពីការអាសារធាតុអន់ហ្នឹងផងគាត់ចាប់យកមកលក់អញ្ចឹងការសារធាតុអន់ហ្នឹងឯងដែលធ្វើឲ្យត្រីធំជ្រូកធំលឿនហ្នឹងគឺវាជាឥទ្ធិពលដល់យើងវាធ្វើឲ្យអាបំរែបំរួលមេតាបូលីក្នុងខ្លួនយើងកាន់តែវិវត្តទៅរោគភាពមិនល្អទៅឈឺទៅថ្ងៃក្រោយអញ្ចឹងលោកដងចន្ទឌឿនបន្តថាចំណីអាហារដែលមានផ្ទុកសារធាតុគីមីច្រើនបានធ្វើឲ្យប្រជាពលរដ្ឋនៅប្រទេសកម្ពុជាបច្ចុប្បន្នមានអាយុកាន់តែតិចទៅបើប្រៀបធៀបទៅនឹងប្រទេសជឿនលឿនដូចជាប្រទេសជប៉ុននិងប្រទេសមួយចំនួនទៀតផងដែរបើមនុស្សស្រីគឺត្រឹមអាច68ដល់75បើមនុស្សប្រុសអាចក្រោម68អាចត្រឹមជា63ដល់73អី
បងមនុស្សប្រុសគឺអាយុសង្ឃឹមរស់គេគឺមានថាគេបូកសរុបជាប្រជាជនគេទាំងអស់ហើយអាយុនេះសង្ឃឹមរស់របស់គេគឺអាចអាយុខ្ពស់ជាងយើងយើងអាចត្រឹមតែត្រឹម58ទៅដល់63អីទេយើងវាតិចជាងគេបាទអញ្ចឹងបើប្រៀបធៀបជាមួយនឹងប្រទេសជិតខាងហ្នឹងគឺយើងកម្រិតទៀតជាងគេណាកម្រិតទៀតជាងគេលោកបន្តថាប្រជាពលរដ្ឋនៅប្រទេសកម្ពុជាដែលយល់ដឹងពីបញ្ហាសុខភាពមានតែ 45% ប៉ុណ្ណោះលោកស្នើឲ្យរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធមន្ត្រីកម្មគនត្រូឲ្យធ្វើការពិនិត្យនិងផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងពីការថែទាំសុខភាពយោងតាមឯកសារសិក្សាស្រាវជ្រាវវ័យចំណាស់នៅកម្ពុជាឆ្នាំ2015ឲ្យដឹងថាមនុស្សវ័យចំណាស់ទាំងស្ត្រីនិងបុរសចាប់ពីអាយុ60ឆ្នាំឡើងទៅភាគច្រើនប្រឈមនឹងជំងឺបេះដូងជំងឺសំពាធសរសៃឈាមនិងទឹកនោមផ្អែមជាដើមប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានខ្ញុំបាទសូមសង្ខេបជូនព្រឹត្តិការណ៍សំខាន់ៗឡើងវិញក្នុងរបាយការណ៍មួយកាលពីថ្ងៃម្សិលមិញអង្គការអន្តរជាតិធ្វើការលើផ្នែកសារព័ត៌មានបានវាយតម្លៃថាសេរីភាពសារព័ត៌មាននៅកម្ពុជាសម្រាប់ឆ្នាំ2018នេះបានធ្លាក់ចុះដល់ទៅ10លេខនិងបន្ទុះទៅលើយុទ្ធនាការបង្ក្រាបរបស់រដ្ឋាភិបាលលើបណ្ដាញសារព័ត៌មាននិងការចាប់ឃុំខ្លួនអ្នកកសែតមួយចំនួនប៉ុន្តែរដ្ឋាភិបាលមិនអើពើនឹងរបាយការណ៍វាយតម្លៃនេះទេដោយថាមិនឆ្លោះពីការពិតកាលពីពេលថ្មីៗនេះគណៈបកមួយបានបង្ហោះវីដេអូលើ Facebook រិះគន់លើអាជ្ញាធររដ្ឋដោយថាមានការរើសអើងនៅពេលពួកគេសុំបំពេញបែបបទចុះឈ្មោះបេក្ខជនឈរឈ្មោះបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018នេះពាក់ព័ន្ធបញ្ហានេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាទៅមន្ត្រីក្រមអាវាតឲ្យបង្កលក្ខណៈងាយស្រួលដល់អ្នកចុះឈ្មោះបេក្ខជនឈរឈ្មោះបោះឆ្នោតឲ្យបានល្អនិងស្របតាមនីតិវិធីប៉ុន្តែអ្នកខ្លាំមើលការបោះឆ្នោតផ្ដល់ជាអនុសាសន៍ថាដើម្បីឲ្យការងារនេះទទួលបានផលវិជ្ជមានរដ្ឋាភិបាលត្រូវពង្រឹងបន្ថែមនៅយន្តការតាមដានមន្ត្រីថ្នាក់ក្រោមទាំងនោះរបាយការណ៍អគ្គនាយកដ្ឋានពន្ធកម្ពុជាបានឲ្យដឹងថាចំនួនពន្ធអាករគ្រប់ប្រភេទបានកើនឡើង 40% នៅត្រីមាសទី1ឆ្នាំនេះដែលជាតួលេខកើនឡើងខ្ពស់លើពីការរំពឹងទុករបស់រដ្ឋាភិបាលទៅទៀតប្រិមត្តទូរទស្សនិកជនជាទីគោរពកម្មវិធីព័ត៌មានទូរទស្សន៍អនឡាញ VOD នៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា